ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារំលឹកបណ្ដឹងសូមអរគុណអរុនសុស្ដីប្រិមិត្តរបស់វិទ្យុបារាំងអន្តរជាតិ AFE ទាំងអស់ជាទីគោរពនិងជាទីមេត្រីលោកអ្នកនាងកំពុងបើកស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរបស់វិទ្យុបារាំងនៅពេលនេះគឺម៉ោង7ព្រឹកកម្មវិធីព័ត៌មានដោយស៊ុងសុភារីអភិបាលខេត្តមណ្ឌលគិរីថាការផ្ទុះអាវុធស្លាប់3នាក់បង្កដោយសមត្ថកិច្ចប្រដាប់អាវុធមិនមែនដោយឈ្មោះឈើនោះទេលោកប្រធានាធិបតីបារាំងម៉ាក្រុងព្រមមានទុកទីពីឆន្ទៈចូលឈ្លានពានប្រទេសស៊ីរីក្រុមខាងជើងចោទថាអាមេរិករំលោភបំពានសិទ្ធិមនុស្សនៅវៀតណាមអ្នកប្រឆាំងថ្មីៗចំនួន3នាក់ទៀតទើបត្រូវបានតុលាការផ្ដន្ទាទោសឲ្យជាប់គុកពីបទឃោសនាប្រឆាំងនឹងរដ្ឋអំណាចRFIក្រោយហេតុការណ៍ផ្ទុះអាវុធបណ្ដាលឲ្យស្លាប់មនុស្ស3នាក់នៅដែនជម្រកសត្វព្រៃកៅសីមាខេត្តមណ្ឌលគិរីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកអបរិយរដ្ឋមន្ត្រីសខេងនិងលោករដ្ឋមន្ត្រីក្រសួងការពារជាតិទីបាញ់នៅថ្ងៃទី31មករាបានប្រកាសថ្កោលទោសយ៉ាងដាច់អហង្ការចំពោះជនល្មើសដែលបានបាញ់សម្លាប់ជនរងគ្រោះទាំង3នាក់រួមមានមន្ត្រីអាវុធហត្ថលើផ្ទៃប្រទេសមន្ត្រីបរិស្ថាននិងបុគ្គលិកអង្គការសមាគមអភិរក្សសត្វព្រៃ WCS នៅជិតព្រំដែនកម្ពុជាវៀតណាមក្នុងស្រុកអូរ៉ាងខេត្តមណ្ឌលគិរីក្រៅតែពីផ្ញើសារចូលរួមរំលែកទុកដល់ក្រុមគ្រួសារជនរងគ្រោះហើយប្រមុខដឹកនាំក្រសួងទាំងពីរក៏បដិញ្ញាស្វែងរកយុត្តិធម៌ដល់សាកសពជនរងគ្រោះផងដែរក្រៅហេតុការណ៍ផ្ទុះអាវុធបណ្ដាលឲ្យស្លាប់3នាក់នោះផងដែរនាយនគរបាលប៉ុស្តិ៍អូរ៉ូឡែរួមទាំងមន្ត្រីយោធាការពារព្រំដែន2នាក់នៅតំបន់អូរ៉ូឡែដែលរងការចោទប្រកាន់ថាបានបាញ់សម្លាប់មន្ត្រីអាវុធហត្ថលើផ្ទៃប្រទេសទាំងហើយនឹងមន្ត្រីឧឈានុរៈហើយនឹងបុគ្គលិករបស់អង្គការ WCS នោះបាននឹងកំពុងរត់គេចខ្លួននេះបញ្ជាក់តាមការចុះផ្សាយពីសារព័ត៌មានក្នុងស្រុកបន្ទាប់ពីសមត្ថកិច្ចពាក់ព័ន្ធបានសាកសួរចម្លើយសាកសីចំនួន5នាក់នៅស្នងការដ្ឋាននគរបាលខេត្តមណ្ឌលគិរីកាលពីល្ងាចម្សិលមិញចំណែកមិញសម្រាប់គណៈកម្មាធិការទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើថ្នាក់ជាតិមួយក្រុមដែលបានចុះទៅប្រមូលព័ត៌មានពេញមួយថ្ងៃម្សិលមិញនោះក៏នៅមិនទាន់បានបង្ហាញនៅលទ្ធផលនៅឡើយទេសម្រាប់លោកជួនថាការពីល្ងាចថ្ងៃអង្គារមានការផ្ទុះអាវុធស្លាប់មនុស្ស3នាក់នៅដែនជម្រកសត្វព្រៃកៅសីមាខេត្តមណ្ឌលគិរីដែលអភិបាលខេត្តមណ្ឌលគិរីបានផ្ដល់ព័ត៌មានជាបឋមដល់វិទ្យុបារាំងថាការផ្ទុះអាវុធនោះគឺបង្កដោយសមត្ថកិច្ចប្រដាប់អាវុធមិនមែនដោយក្រុមអ្នកចូលទៅកាប់ឈើខុសច្បាប់នោះឡើយសូមស្ដាប់ការរំលឹកឡើងវិញដោយវ៉ាន់សុគន្ធាថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិ RFE តាមខ្សែទូរស័ព្ទលោកស្វាយសំអាងអភិបាលខេត្តមណ្ឌលគិរីដែលបានចុះទៅស្រាវជ្រាវដោយផ្ទាល់ជាមួយគណៈកម្មការពិសេសដឹកនាំដោយកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានអះអាងជាបឋមថាករណីផ្ទុះអាវុធដែលបណ្ដាលឲ្យស្លាប់មនុស្សចំនួន3នាក់នៅក្នុងខេត្តនេះបង្កឡើងដោយសមត្ថកិច្ចប្រដាប់អាវុធប៉ុន្តែមិនទាន់កំណត់បានថាជាយោធានៅទីនោះជាក្រុមប៉ូលីសឬក៏ PM នៅឡើយទេសូមជម្រាបជូនថាការពីល្ងាចថ្ងៃអង្គារមានករណីផ្ទុះអាវុធមួយបង្កើតឡើងនៅតំបន់ដែនជម្រកសត្វព្រៃកៅសីមាក្នុងតំបន់អូហុចនៅក្នុងស្រុកអូរ៉ាងខេត្តមណ្ឌលគិរីការផ្ទុះអាវុធនេះបានបណ្ដាលឲ្យមនុស្ស3នាក់បានស្លាប់បាត់បង់ជីវិតក្នុងនោះម្នាក់ជាឧឈានុរៈតំបន់ការពារដែនជម្រកសត្វព្រៃកៅសីមាម្នាក់ជាមន្ត្រីកងរាជអាវុធហត្ថប្រចាំការនៅទីនោះនិងម្នាក់ទៀតជាបុគ្គលិកអង្គការការពារសត្វព្រៃ WCS ក្រោយហេតុការណ៍នេះភ្លាមអាជ្ញាធរមានសមត្ថកិច្ចមិនទាន់អាចបញ្ជាក់បានទេថាតើករណីនេះកើតឡើងដោយសារតែមូលហេតុអ្វីហើយខាងណាជាអ្នកបង្កឡើងនោះក៏ប៉ុន្តែលោកឈុំសុជាតិអ្នកនាំពាក្យក្រសួងការពារជាតិកម្ពុជាបានដាក់ការសង្ស័យថាហេតុការណ៍នេះបង្កឡើងដោយឈ្មួញឈើដែលបានលបលួចចូលទៅកាប់ឈើដោយខុសច្បាប់នៅក្នុងតំបន់នោះលោកថាពួកឈ្មួញទាំងនោះបានបើកការបាញ់ប្រហារមកលើក្រុមសមត្ថកិច្ចដែលបានដើរល្បាតនៅក្នុងតំបន់ការពារព្រៃឈើកែសមាផ្ទុយពីការសង្ស័យនេះលោកអភិបាលខេត្តមណ្ឌលគិរីបានអះអាងថាករណីនេះមិនមែនបង្កឡើងដោយឈ្មួញឈើនោះទេប៉ុន្តែបង្កឡើងដោយសមត្ថកិច្ចប្រដាប់អាវុធតែគ្រាន់តែមិនទាន់ដឹងច្បាស់ថាមកពីអង្គភាពណាមួយតែប៉ុណ្ណោះយ៉ាងណាក៏ដោយលោកអភិបាលខេត្តមណ្ឌលគិរីបានបញ្ជាក់ថានៅពេលនេះសមត្ថកិច្ចកំពុងតែប្រមូលភស្តុតាងនិងព័ត៌មាននានាដើម្បីកំណត់មុខសញ្ញាអ្នកដែលបាញ់ប្រហារដល់សហនីនៅព្រឹកនេះលោកកឹមសុខានឹងត្រូវបញ្ជូនទៅកាន់សាលាអូតូក្រុងភ្នំពេញនាម៉ោង8ព្រឹកដើម្បីចូលរួមសវនាការបណ្ដឹងសំណើក្រៅឃុំសូមបញ្ជាក់ថាកាលបន្តពេលនេះលោកកឹមសុខាប្រធានអតីតបកប្រឆាំងនៅកម្ពុជាត្រូវបានជាប់ឃុំនៅក្នុងពន្ធនាគារត្រពាំង plong អស់រយៈពេលជាង4ខែមកហើយក្រោមការចាប់ចោតប្រកាន់ពីបទប្រព្រឹត្តអំពើក្បត់ជាតិជាថ្មីម្ដងទៀតក្រសួងមហាផ្ទៃបានអះអាងថាស្ថាប័នសន្តិសុខជាតិមួយនេះនៅតែបន្តតាមឃ្លាំមើលពីសកម្មភាពរបស់មន្ត្រីអតីតគណៈបក្សសង្គ្រោះជាតិជាពិសេសមនុស្សចំនួន118នាក់ដែលត្រូវបានបិទសិទ្ធិធ្វើនយោបាយបន្ទាប់ពីតុលាការកំពូលបានរំលាយគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017
ស្របនឹងសំណើរបស់រដ្ឋសភាដែលបានស្នើទៅក្រសួងមហាផ្ទៃកាលពីថ្ងៃអង្គារផងដែរឲ្យចាត់វិធានការចំពោះអតីតតំណាងរាស្ត្រនៃអតីតក្របៈសង្គ្រោះជាតិដែលលួចប្រើប្រាស់រូបសញ្ញារដ្ឋសភាលើលិខិតផ្សេងៗលោកខេសុភៈអ្នកនាំពាក្យនៃក្រសួងមហាផ្ទៃបានថ្លែងប្រាប់ពិភពរងនៅថ្ងៃម្សិលមិញថាក្រសួងមហាផ្ទៃគ្រាន់តែបានកត់សម្គាល់ទុកនៅឯកសារភស្តុតាងប៉ុន្តែមិនទាន់មានការប្តឹងប្រល់អ្វីនៅឡើយទេសូមស្ដា
ก็การอดอบไปเนี่ยนั้นแต่ไปบ้านสาริกาบอกสมัครการกัมพูลลูกคือการหาครอบการเปลี่ยนยุบใบบุคคลต่างๆที่ยินจะเมื่อกระทำกับคิดนึกอาจมีชีวิตกรรมแบบนั้นจะผู้เชี่ยวชาญไปทุกบทเรียนที่เขาทำก็ไปเปลี่ยนใจเจ้าหน้าที่สังคมเชี่ยวชาญไปก็ความไปกัมพูลนี่เลยเนี่ยองค์การเราเก็บชั่วใคร ว่าคำเชียร์สตรีสตันหรือก็สมัยเนี่ยแบบเป็นจุดเด่นกับคำเชียร์ป่าน้องโจจะอ่อนได้สักแต่เชียร์กิจการได้ประสบบางมิ้นแมนตามกฎในเรื่องแมนวิ่งปากป้อนจะต้องพอจะย่อยจังบูรุบอดเชียร์ยิ่งว่าคำเชียร์ยิ่งไอ้ช่วงนี้ยิ่งก็ต้องเขาจะมาแล้วนะสมบัติจุดเด่นที่ให้แต่ตอนนั้นมิ้นไอ้สา บ้านเชื่อมมันกระทั่งสตีลูกซาโซนมอกระต่ายในส่วนของเรื่องบ้านกึ่งกูปัญจามาตามมาไทยแต่ยังใครนั่งประชุมยิงมือกับปั๊มต่อไปเนี่ยไม่ใช่ไม่ได้บุกเบียดนะเพื่อพลังในตลาดการกับปูปไทยปั๊มชามดิทั้งไอ้เรื่องการเปลี่ยนปั๊มชามนี้บอกเลยตามลงไปสำหรับหลักจุนทากาปิเป็ดทำไมนี่อาเตตะดำนาเรียอาเตตะกระดาษสังครุชิตบ้านโซเซลิขิตมุจบับพญาจูนอนุประเทศกันในกรรมธิการปรมดานกัมพูชีในประเทศบารังนับใบโจรมรวมเล็กตกมรณะเพียบระบาดลูกเซียนเป็นสายประเทศกันในก
ដែលបានបញ្ជាក់ថាលោកហ៊ុនសែនមិនបានបំពេញតួនាទីដោយសារតែលោកបានប្រឆាំងនឹងរដ្ឋបាលអាណានិគមបារាំងដែលបានបង្កើតរដ្ឋបាលប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាដោយសារតែលោកបានប្រឆាំងនឹងរដ្ឋបាលអាណានិគមបារាំងដែលបានបង្កើតរដ្ឋបាលប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាដោយសារតែលោកបានប្រឆាំងនឹងរដ្ឋបាលអាណានិគមបារាំងដែលបានបង្កើតរដ្ឋបាលប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាដោយសារតែលោកបានប្រឆាំងនឹ
ដែលមានការចោទថ្នាក់ទៅវិញទៅមកជុំវិញការលាក់បាំងព័ត៌មានរវាងរដ្ឋាភិបាលនិងអ្នកសារព័ត៌មានក៏ដូចជាអង្គការសង្គមស៊ីវិលជាដើមទៀតហើយ ក្តីរំពឹងរបស់លោករដ្ឋមន្ត្រីបែបនេះបានធ្វើឡើងនៅក្នុងកិច្ចពិភាក្សាបញ្ចប់លើសេចក្តីព្រាងច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មាននៅថ្ងៃពុធទី 31 មករាសំស្ដាប់អេជីងហុង លោកខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានបានកោតសម្គាល់ថាកន្លងមកការបិទព័ត៌មានពីសំណាក់អាជ្ញាធរបានក្លាយជារឿងមិនទុកចិត្តគ្នារវាងអាជ្ញាធរនិងសាធារណជនរួមនឹងអ្នកសារព័ត៌មានដូច្នេះសេចក្តីព្រាងច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មាននេះបានក្លាយជាឧបករណ៍មានទំនុកចិត្តរវាងសាធារណជននិងអាជ្ញាធរព្រោះអត្ថប្រយោជន៍នៃសេចក្តីព្រាងច្បាប់នេះមិនមែនប្រើប្រាស់ចំពោះតែអ្នកសារព័ត៌មានទេពោលគឺច្បាប់នេះមាន
ដែលមានការចូលរួមពីភាគីពាក់ព័ន្ធរួមនឹងម្ចាស់ជំនួយដែលជាដៃគូអន្តរជាតិអរិយាពេលជិត3ឆ្នាំរហូតមកដល់ដំណាក់កាលបញ្ចប់កិច្ចពិភាក្សាបឋមនៅថ្ងៃពុធទី31មករានេះច្បាប់ស្ដីពីសិទ្ធិទទួលបានព័ត៌មានត្រូវបានគេជឿជាក់ថាមានលក្ខណៈល្អប្រសើរជាងមុនហើយក៏ជាផ្នែកមួយជួយកាត់បន្ថយទំនាស់ដែរដោយសារតែកិច្ចពិភាក្សាកំណត់មកមានការចូលរួមពីភាគីពាក់ព័ន្ធទៅនឹងប្រព័ន្ធផ្សព្វផ្សាយការងារបន្តលោកហ៊ី
ជាការកត់សម្គាល់ចំពោះ4ស្ដីពីព័ត៌មានសម្ងាត់ដែលស្ថិតនៅក្នុងចំណោមយើងសូមងាកមកជម្រាបពីព័ត៌មានអន្តរជាតិវិញដោយផ្ដើមចេញពីវៀតណាមនៅវៀតណាមអ្នកប្រឆាំងចំនួន3នាក់ថ្មីទៀតត្រូវបានអាជ្ញាធរប្រន្ទាទោសកាលពីថ្ងៃពុធដាក់ក្នុងគុកពី6ទៅ8ឆ្នាំពីបទធ្វើការឃោសនាប្រឆាំងនឹងរដ្ឋអំណាចវៀតណាមការប្រន្ទាទោសនេះត្រូវបានធ្វើឡើងបន្ទាប់ពីពួកគេបានធ្វើការផ្សព្វផ្សាយវីដេអូមួយចំនួននៅលើគេហទំព័រអ៊ីនធឺណិតដែលរិះគន់របបកុម្មុយនីស្តវៀតណាមក្នុងការបន្តដាក់សម្ពាធទ
ដែលមានអាយុ51ឆ្នាំនិងលោកដេនចម្រូខ្សាត់ព្រៃកៅសីកំពុងឃាំងតាំងពីខែមីនាឆ្នាំ 2017ត្រូវបានតុលាការវៀតណាមផ្ដន្ទាទោសដាក់គុកម្នាក់ចំនួន8ឆ្នាំនិងម្នាក់ទៀត6ឆ្នាំកន្លះពីបទបានផ្សព្វផ្សាយវីដេអូចំនួន17វីដេអូដែលអាញាធរចោទថាបានទីទានរិះគន់លើរដ្ឋាភិបាលវៀតណាម គូរំលឹកថាលោកធាន់ដែលមានអាយុ56ឆ្នាំនិងលោកឌៀនអាយុ34ឆ្នាំជាអ្នកប្រឆាំងជើងចាស់យូរឆ្នាំមកហើយដែលធ្លាប់បានងារទេខ្លួនរស់នៅក្នុងប្រទេសម៉ាឡេស៊ីនារយៈពេលប្រមាណឆ្នាំចុងក្រោយនេះហើយបើយោងតាមអង្គការការពារសិទ្ធិមនុស្ស Human Rights Watch លោកធាន់ធ្លាប់បានប៉ុនប៉ងសម្រាប់ដោយដុតខ្លួនឯងនៅទីក្រុងគូឡាឡំពួរក្នុងប្រទេសម៉ាឡេស៊ីនៅឆ្នាំ2010នៅគណៈពេលដែលគាត់បានប្រឆាំងតវ៉ាចំពោះការបណ្តេញអ្នកប្រឆាំងនឹងរដ្ឋអំណាចវៀតណាមពីរនាក់ឲ្យចេញពីប្រទេសឆ្ពោះទៅកាន់ប្រទេសម៉ាឡេស៊ីក្រៅពីអ្នកប្រឆាំងទាំងពីររូបខាងលើនេះតុលាការវៀតណាមក៏បានផ្តន្ទាទោសផងដែរយុវជនត្រាន់ហួងភុក អាយុ21ឆ្នាំឲ្យជាប់ពន្ធនាគារចំនួន6ឆ្នាំពីបទបានជួយអ្នកប្រឆាំងទាំងពីររូបខាងលើនេះនៅក្នុងការរៀបចំដាក់ផ្សព្វផ្សាយវីដេអូនៅលើគេហទំព័រអ៊ីនធឺណិតចំពោះមេធាវីរបស់យុវជនភុកការចុះប្រកាសរបស់តុលាការលើកូនក្តីគាត់ថាធ្វើការឃោសនាប្រឆាំងនឹងរដ្ឋនោះគឺជារឿងដ៏អយុត្តិធម៌ពីព្រោះកូនក្តីរបស់គាត់គ្រាន់តែបានជួយនៅលើផ្នែកបច្ចេកទេសតែប៉ុណ្ណោះ គូរំលឹកថាយុវជនភុកគឺជាយុវជនម្នាក់ក្នុងចំណោមបណ្ដាយុវជនវៀតណាមដែលត្រូវបានគេអញ្ជើញឲ្យចូលរួមនៅក្នុងការជួបប្រស្រ័យជាមួយលោកប្រធានាធិបតីអាមេរិកបារ៉ាក់អូបាម៉ានាឱកាសដំណើរទស្សនកិច្ចរបស់លោកនៅវៀតណាមក្នុងឆ្នាំ2016ក៏ប៉ុន្តែយុវជននេះត្រូវបានគេចាប់ខ្លួននៅមុនពេលដែលលោកអូបាម៉ាបានអញ្ជើញមកដល់វៀតណាមនេះបើយោងតាមអង្គការការពារសិទ្ធិមនុស្ស Human Rights Watch យោងតាមអង្គការការពារសិទ្ធិមនុស្សដដែលនេះនៅវៀតណាមសកម្មជនសិទ្ធិមនុស្សយ៉ាងតិចចំនួន24នាក់ត្រូវបានគេផ្តន្ទាទោសកាលពីឆ្នាំមុនហើយ25នាក់ផ្សេងទៀតត្រូវបានគេចាប់ខ្លួនសរុប៤រួមជាមួយនឹងក្រុមអ្នកប្រឆាំងនៅវៀតណាមផងពួកគេមានចំនួនរាប់សិបនាក់ដែលកំពុងជាប់ឃុំឃាំងនៅក្នុងពន្ធនាគារ នៅប្រទេសអាហ្វហ្គានីស្ថានបន្ទាប់ពីករណីភេរវកម្មដែលបានសម្លាប់មនុស្សជាច្រើនអ្នកក្នុងទីក្រុងកាប៊ូលរួចហើយនៅថ្ងៃពុធម្សិលមិញភាគខាងជើងប្រទេសអាហ្វហ្គានីស្ថានកំពុងតែរងគ្រោះនៅការរញ្ជួយដីកម្រិត6កណ្ដក់សញ្ញា1រិកទ័រចំណែកក្រៅរហូតមកទល់ពេលនេះគេនៅមិនទាន់ទទួលបានព័ត៌មានស្ដីពីការខូចខាតឬការបាត់បង់ជីវិតមនុស្សនៅក្នុងការរញ្ជួយដីនេះនៅឡើយទេ នៅថ្ងៃពុធសាព័ត៌មានផ្លូវការកូរ៉េខាងជើងបានចុះផ្សាយរបាយការណ៍មួយចោទប្រកាន់សារ៉ាមរិចថាជាអ្នករំលោភបំពានសិទ្ធិមនុស្សជាក់ស្ដែងការចោទប្រកាន់នេះធ្វើឡើងចំពេលដែលលោកដូណាល់ត្រាំថ្លែងសន្ទរកថាទៅកាន់ប្រជាជាតិនៅចំពោះមុខសភាបញ្អង់ព្រំស៊ឿនសូលីណាជួនពរមាន អាមេរិកតែងរិះគន់កូរ៉េខាងជើងថារំលោភសិទ្ធិមនុស្សឥឡូវដល់ពេលកូរ៉េខាងជើងចោទអាមេរិកវិញម្ដងហើយថ្ងៃគុតម្សិលមិញសារព័ត៌មានផ្លូវការកូរ៉េខាងជើងបានចុះផ្សាយរបាយការណ៍ជាភាសាអង់គ្លេសចោទអាមេរិកចំតែម្ដងថាជាអ្នករំលោភសិទ្ធិមនុស្សយ៉ាងជាក់ស្ដែងកូរ៉េខាងជើងលើកឡើងថាសហរដ្ឋអាមេរិកជាអ្នកការពារប្រជាធិបតេយ្យជាតួឯកការពារសិទ្ធិមនុស្សប៉ុន្តែមិនអាចលាក់បាំងអត្តសញ្ញាណជាអ្នករំលោភបំ
ការស្អប់នេះជាជំងឺធ្ងន់ធ្ងរក្នុងសង្គមហើយជំងឺនេះកាន់តែធ្លាក់ដុនដាបតាំងពីលោកដូណាល់ត្រាំឡើងកាន់អំណាចមកក្រុងព្យុងយ៉ាងបន្ថែមថាកម្មករជាពលរដ្ឋអាមេរិកត្រូវគេកាត់ផ្តាច់សិទ្ធិមិនឲ្យផ្ទះស្នាក់នៅមិនឲ្យការងារធ្វើថ្លៃថ្នាំពេទ្យសម្រាប់ពួកគេក៏ឡើងថ្លៃខ្ពស់ហួសហេតុ
ប៉ុន្តែស្របពេលនេះវិញមន្ត្រីជាន់ខ្ពស់រដ្ឋបាលលោកដូណាល់ត្រាំជាច្រើនអ្នកសុទ្ធតែជាអ្នកមានប្រាក់វល់ពាន់លានដុល្លារទៅវិញកូរ៉េខាងជើងចោទទៀតថានយោបាយរដ្ឋបាលលោកដូណាល់ត្រាំមួយឆ្នាំមកនេះបំរើតែផលប្រយោជន៍ក្រុមអ្នកមានមួយក្តាប់តូចប៉ុណ្ណោះ ការចោទប្រកាន់បែបនេះជាការវាយប្រហាររដ្ឋបាលលោកត្រាំយ៉ាងចាស់ដៃណាស់ដែរកន្លងមកអាមេរិកនិងអង្គការសហប្រជាជាតិតែងរិះគន់កូរ៉េខាងជើងថារំលោភសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានចេញរបាយការណ៍ស៊ើបអង្កេតកាលពីឆ្នាំ2014ផ្អែកលើសាក្សីជនជាតិកូរ៉េខាងជើងដែលភៀសខ្លួនទៅក្រៅស្រុកកូរ៉េខាងជើងធ្វើទរណកម្មអ្នកទោសហើយអាចមានអ្នកទោសនយោបាយមួយសែន20000នាក់កំពុងជាប់ឃុំនៅកូរ៉េខាងជើងក្រុងភ្យុងយ៉ាងចោទទៅ
ប្រមានទុកគីដោយត្រង់ៗពីឆន្ទៈចូលឈានពានប្រទេសស៊ីរី ការប្រមានរបស់ប្រមុខរដ្ឋបារាំងនៅពេលនេះគឺបានធ្វើឡើងចំពេលដែលកម្លាំងទ័ពអាកាសទូគីរួមជាមួយកម្លាំងសម្ព័ន្ធមិត្តអារ៉ាប់កំពុងបន្តការវាយប្រហារលើពួកគូឌីស្ថាននៅតំបន់អាហ្វ្រិនក្នុងទឹកដីស៊ីរីសឹមជម្រាបជូនថាពួកគូឌីស្ថានស៊ីរីត្រូវបានអាមេរិកនិងប្រទេសលោកខាងលិចមួយចំនួនចាត់ទុកជាសម្ព័ន្ធមិត្តនៅក្នុងយុទ្ធនាការប្រឆាំងនឹងពួកជីហាតអង្គការរ៉ាឌីស្លាមប៉ុន្តែទូគីបានចាត់ទុកពួកគេថាជាពួ
ចំពោះការរស់ចុះផ្សាយនៅក្នុងអត្តបទមួយលើគេហទំព័ររបស់ខ្លួននេះថ្ងៃពុធម្សិលមិញលោកម៉ាក្រុងបានបញ្ជាក់ច្បាស់ថាលោកមិនជំទាស់ទេប្រសិនបើការវាប្រហាររបស់តបតូគីមានគោលដៅកំទេចពួកភេរវជនដែលកំពុងគម្រាមកំហែងតាមបណ្ដោយព្រំដែនតូគីមែននោះតែអ្វីដែលលោកបារម្ភគឺខ្លាចតែប្រតិបត្តិការមួយនេះមានឆន្ទៈនឹងគោលដៅចូលឈ្លានពានទឹកដីសេរី បាវៀដូច្នេះមែនកិច្ចសហប្រតិបត្តិការនោះពិតជាបង្កឲ្យមានបញ្ហាដល់យើងជាមិនខាននេះជាការបន្ថែមរបស់លោកម៉ាក្រុងជាថ្មីម្ដងទៀតលោកម៉ាក្រុងបានអំពាវនាវឲ្យមានការប្រុងប្រយ័ត្ននិងភាពអត់ធ្មត់រួចលើកឡើងពីក្តីបារម្ភរបស់បារាំងតាមលោកម៉ាក្រុងប្រតិបត្តិការដឹកនាំដោយទូគីពេលនេះគួរតែមានការជជែកនិងការសម្រេចរវាងប្រទេសអឺរ៉ុបពិសេសក្រុមប្រទេសសម្ព័ន្ធមិត្តនឹងថាលោកនឹងលើកយកបញ្ហានេះទៅជជែកជាមួយលោកប្រធានាធិប
ตัวจนเพียครุ่นจ่ายยังเก้นั่งได้ลุกจับตุกจิตตัวองค์นอสำคัญในขนงดำนาสวายรกดำนาสลายร่วมจิมวยปฏิอาราบิสาวดิษอเมริกหนึ่งประเทศอียิปต์ ลูกมากรงมันยลเคินทาแฮดพอลสเตอร์เพียบหนึ่งกากาเปียบรมได้ในเลือกลางในตัวกี้เกี่ยเรื่องตรำเตาแต่เกมมันอาจเมียนซอนในซบในเลือกตึกใดชวนไอ้ดอยมันก็รบอัตเทอร์ปไตยปฏิเสรีดอยโจลไว้ปุ๊กุริสทานได้แรงจะปุ๊กจีฮัดองการรัฐอิสลามอุตเตลูกในยุโรปมันใจตัวกี้มีนาลีจิลดีริมปานชลายต่อเว้นเปลี่ยนเพลียมถ้ากลุ่มนึกยลเคยระเบียบนี่ระบอลงมากรง มันทำเต้าต่อหลายซ้อนหนึ่งทาปิภพโลกดังหนึ่งเต้าแต่ดังทาตุกี้มันแม้นทุสกรรมอภิเษกขนงโกลได้เฉลียนเปลี่ยนเตตามโลกยึดดีริมการมาโทษในปฏิบัติการระบบตุกี้ในอัฟรินขนงตึกใดซีรีเปลนี้มันข้อเคลียร์ปฏิบัติการในตุกี้บานเฟอร์ในไปทางจึงซีรีการปิคายเสียหาชนำปีปอนด์ดอกประมวยดูลอยโปลกำจัดพวกจีฮารองการรอดอิสลามหนึ่งกำลังประดับบวชกุริสถาน นักแพทย์ปวดมาซัลมันโลกประเทศในตะวันตกบานเตอร์บอมเป็นตุสนาเกตในประเทศตุนิซีได้ใบสัมดายการความเท่าดอลลาร์ที่ประชิดทับไตได้การจังปีปะเดบวัดการมาลิชนำปีปอดับมวยบารังจองจุยตุนิซีกัดบันทอยปัญหาเศรษฐกิจนังสังคมปรุประชิดจนตุนิซีเติบนังเทอร์ปาตกรรมประชังชีพพิบลังไทยการปีปีสัปดาห์มุ่นปนนอสมสับปรุงสินสลิงา ตุสนาเกตประเทศในทวีปใดบารังในตุนิซีทั้งไอปุ่นนี้นั่งทั้งไอโปรฮอสไอมีนต์ดาวความโตรประชีพทวีปใต้ตุนิซีจ้องช่วยรัฐบาลตุนิซีกัดบันทอยอัตราแนวคะแนนการเงินเทวดาเมียนดับรังเพริโรยขนมสลบโลกเอมานูเอลมาครองนั่งจูบดำนางเรียนนั่งถนัดดักนอมสังคมซีเวลตุนิซีขนมอาการนี้ได้บารังนั่งตุนิซีนั่งจ้องเกตโปร่งเปลี่ยนเศรษฐกิจมวยจุ่มล้วนแต่ตรงนั่งเกิดสะประตบัตรการประชังเพริกรรมวิสัยอบรมนั่งวัปปะทว่าวิมีนเอลิเซ่กูบัญชีได้ท่า บานเฟอร์กัมเปียเวเนียลเอาสักครีบารังโจลตวินิยุกในตุนิซีเอาบานชารัน
ប្រជាធិបតេយ្យទូនីស៊ីកើតចេញពីបដិវត្តន៍ផ្កាម្លិះឆ្នាំ2016ផ្ដួលរលំប្រធានាធិបតីប៊ិនអាលីពីអំណាចប៉ុន្តែប្រជាធិបតេយ្យនៅផុយស្រួយនៅឡើយប្រជាជនក្នុងស្រុកតវ៉ានឹងជីវភាពលំបាកដំឡៃទំនិញនៅតែឡើងថ្លៃដោយសារនយោបាយបិទទ្វារថវិការបស់រដ្ឋជានយោបាយឆ្លើយតបនឹងលក្ខខណ្ឌតម្រូវរបស់មូលនិធិ IMF ដែលបានឲ្យទូនីស៊ីខ្ចីលុយកំណើនសេដ្ឋកិច្ចឆ្នាំ2017មានពីភាគរយមែនប៉ុន្តែអត្រាយុវជនគ្មានការងារធ្វើមានកម្រិតខ្ពស់ដល់តែ30%យោងតាមក្រុមអ្នកវិភាគប្រជាជនទូនីស៊ីប្រហែលជាមិនសង្ឃឹមជំនួយពីបារាំងប៉ុន្មានទេព្រោះថាបារាំងធ្លាប់សន្យាជំនួយមួយកាលពីឆ្នាំ2011ប៉ុន្តែនៅមិនទាន់ឃើញជួយនៅឡើយថ្មីៗនេះក៏មានការសន្យាពីបារាំងច្រើនដែរក្នុងក្របខ័ណ្ឌជំនួបកំពូលនៅទូនីស៊ីឆ្នាំ2020ប៉ុន្តែ
ទូនីស៊ីទូនីស៊ីជំពាក់បំណុលបារាំងប្រហែល8រយលានអឺរ៉ូគិតត្រឹមចុងឆ្នាំ2016មានសារព័ត៌មានចុះផ្សាយថាឆ្លៀតក្នុងពេលលោកអេម៉ានអែលម៉ាក្រុងបំពេញទស្សនកិច្ចនៅទូនីស៊ីរដ្ឋាភិបាលទូនីស៊ីចង់រកដំណោះស្រាយបំណុលដោយចង់បង្វែរបំណុលមួយចំនួនឲ្យទៅជាគម្រោងវិនិយោគវិញ លោកស្រីនាយករដ្ឋមន្ត្រីអង់គ្លេសបានទៅបំពេញទស្សនកិច្ចផ្លូវការមួយនៅប្រទេសចិនចាប់ពីថ្ងៃពុធម្សិលមិញរហូតដល់ថ្ងៃសុក្រគោលដៅនៃទស្សនកិច្ចនេះគឺត្រៀមខ្លួនដើម្បីពង្រឹងទំនាក់ទំនងពាណិជ្ជកម្មរវាងអង់គ្លេសជាមួយនឹងបណ្ដាប្រទេសខាងក្រៅនៅពេលដែលអង់គ្លេសចាក់ចេញពីសហភាពអឺរ៉ុបសូមស្ដាប់នៅ Benedict នាយករដ្ឋមន្ត្រីអង់គ្លេសលោកស្រីទេរីសាមេបានផ្ដើមដំណើរទស្សនកិច្ចជាបឋមនៅក្នុងក្រុងឧស្សាហកម្មដ៏ធំមួយរបស់ប្រទេសចិនគឺនៅវូហាន ហើយនឹងស្ថិតនៅក្នុងប្រទេសចិនរហូតដល់ថ្ងៃសុក្រខាងមុខដំណើរទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីអង់គ្លេសនាពេលនេះគឺដើម្បីរឹតចំណងមិត្តភាពរវាងចិននិងអង់គ្លេសឲ្យកាន់តែរឹងមាំថែមទៀតនេះបើយោងតាមក្រសួងការបរទេសចិនថ្នាក់ដឹកនាំអង់គ្លេសនាព្រឹកមិញនេះបានអញ្ជើញទៅបំពេញទស្សនកិច្ចនៅទីក្រុងប៉េកាំងដែលនៅទីនោះលោកស្រីមេត្រូវជួបពិភាក្សាជាមួយនាយករដ្ឋមន្ត្រីចិនលោកលីកឺឆាង ហើយនៅថ្ងៃប្រហស្អែកលោកស្រីនឹងត្រូវជួបប្រស័យជាមួយប្រធានាធិបតីចិនលោកស៊ីជីនពីងមុននឹងបញ្ចប់ដំណើរទស្សនកិច្ចរបស់លោកស្រីនៅថ្ងៃសុក្រខាងមុខនៅទីក្រុងសៀងហៃភាគខាងកើតប្រទេសចិនគួរក៏សម្គាល់ថាដំណើរទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីអង់គ្លេសនៅប្រទេសចិននាពេលនេះត្រូវបានប្រព័ន្ធផ្សព្វផ្សាយព័ត៌មានអង់គ្លេសចុះផ្សាយយ៉ាងគគឹកគគ្រេងដោយដាក់ចំណងជើងយ៉ាងធំធំផងគួររំលឹកថាកាលពីថ្ង
ដែលមានការចុះចាញ់របស់អង់គ្លេសពីសហភាពអឺរ៉ុបជាសេចក្តីព្រៀងច្បាប់មួយស្ដីពីការចាក់ចេញរបស់អង់គ្លេសពីសហភាពអឺរ៉ុបជាសេចក្តីព្រៀងច្បាប់ដ៏សំខាន់ណាស់ដែលបំផុសឱ្យមានការចុះចាញ់ពីភាសាគ្នាយ៉ាងពុះកន្ត្រូល យ៉ាងទៀតរដ្ឋាភិបាលរបស់លោកស្រីទេរ៉ាសាមេក៏មានការរសាប្រសល់ខលចិត្តខ្លាំងដែរដោយសារក្បោះពុំផ្សាយនៃប្រព័ន្ធផ្សព្វផ្សាយសារព័ត៌មាននៅរបាយការណ៍ផ្ទៃក្នុងមួយស្ដីពីការចាក់ចេញរបស់ប្រទេសអង់គ្លេសពីសហភាពអឺរ៉ុបយោងតាមឯកសារនេះសេដ្ឋកិច្ចរបស់អង់គ្លេសនឹងអាចជួបផលវិបាកនៅពេលដែលចេញពីអឺរ៉ុបដែលគ្រោងទុកនៅឆ្នាំ2019 ដោយឡែកនៅក្នុងដំណើរទស្សនកិច្ចនៅប្រទេសចិននេះអមដំណើរលោកស្រីមានក្រុមអ្នកដំណាងសហគ្រាសនិងអង្គការអង់គ្លេសប្រមាណជា50នាក់ហើយនៅឱកាសស្នាក់នៅក្នុងប្រទេសចិនលោកស្រីមេនឹងត្រូវជួបពិភាក្សានៅលើប្រធានបទផ្សេងៗជាច្រើនទៀតដូចយ៉ាងការប្រែប្រួលអាកាសធាតុឬក៏បញ្ហាកូរ៉េខាងជើងជាដើមរីឯចិនវិញក៏រំពឹងទុកដែរថាប្រទេសខ្លួននឹងបានទទួលនូវការគាំទ្រពីអង់គ្លេសនៅលើកម្រិតព្រួយបារម្ភរបស់ចិនស្ដីពីគម្រោងវិន
ដែលមានទំនាក់ទំនងជាមួយប្រទេសអឺរ៉ុបក៏ប៉ុន្តែក៏ដូចជាបណ្ដាប្រទេសអឺរ៉ុបជាច្រើនផ្សេងទៀតដែររដ្ឋាភិបាលអង់គ្លេសរហូតមកទល់ពេលនេះបានបង្ហាញពីចំហរប្រុងប្រយ័ត្នជានិច្ចរបស់ខ្លួននៅលើសំណុំរឿងខាងលើនេះ ជាសូមបញ្ចប់ព័ត៌មានអន្តរជាតិដែលនាយកពីលោកហាសានរូហានីប្រធានាធិបតីអ៊ីរ៉ង់រូបនេះបានលើកឡើងកាលពីថ្ងៃពុធថាអ៊ីរ៉ង់មិនត្រូវប្រងើកកន្តើយធ្វើមិនដឹងមិនលឺចំពោះការទាមទាររបស់បាតុកោប្រឆាំងដែលបានផ្ទុះឡើងកាលពីពេលថ្មីៗកន្លងទៅនេះទេលោករូហានីបានក្រើនរំលឹកពីបដិវត្តកាលពីឆ្នាំ1996ហើយថាចលនាបដិវត្តស្រដៀងគ្នានេះអាចនឹងផ្ទុះឡើងសារជាថ្មីទៀតប្រសិនបើការធ្វើប្រងើកកន្តើយចំពោះការទាមទាររបស
Thank you.
វិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz ប្រិមត្តអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងបានតាមដាននៅនីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលញឹមសុផលសូមលើកឡើងអំពីសេចក្តីព្រាងច្បាប់ស្ដីពីសិទ្ធិទទួលព័ត៌មានឆ្លងផុតកងពន្ធទី1តែនៅមានការបារម្ភពីការអនុវត្តក្រោយមកគឺជានីតិទស្សនព្រឹត្តិការណ៍ពិភពលោកដែលយើងមានបទអន្តរកម្មពីព្រំសៀមស្រីណាជុំវិញប្រជាជនអៀក្លង់ដែលកាន់សាសនាកាតូលិកប៉ុន្តែចូលស្របឲ្យស្ត្រីរំលូតកូនសម្រាប់នាយកទេសនាសារព័ត៌មាននៅថ្ងៃប្រហ័សនេះគឺជាការរៀបចំជូនដោយអឹងប៊ុនថនគណៈដែលចុងបញ្ចប់នៃកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់យើងគឺជានីតិបញ្ជាការដែលវាសំណាប់នាយកអំពីឯកសារខ្មែរក្រហមជាង400,000ទំព័រនៅស្រមន្ទីរទួលស្លែងត្រៀមចម្លងចូលទៅក្នុងប្រព័ន្ធកុំព្យូទ័រដើម្បីរក្សាទុកព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃសេចក្តីព្រាងបឋមច្បាប់ស្តីពីសិទ្ធិទទួលព័ត៌មានដែលមាន9ជំពូក38មាត្រាត្រូវបានធ្វើការផ្សព្វផ្សាយចុងក្រោយនៅថ្ងៃពុធម្សិលមិញមុននឹងធ្វើដំណើរទៅដល់ដៃអន្តរក្រសួងឆាប់ឆាប់ខាងមុខនេះនៅក្នុងក្រសែភ្នែកអ្នកសារព័ត៌មាននិងអង្គការសមាគមសារព័ត៌មានសេចក្តីព្រាងច្បាប់នេះភាគច្រើនត្រូវបានកោតសរសើរនឹងនៅតែមានការបារម្ភពីចំពោះខ្លះៗដែលស្ថាប័នផ្ដល់ព័ត៌មាននៅតែមានលទ្ធភាពមិនផ្ដល់ព័ត៌មានទូលំទូលាយបានសូមស្ដាប់សេចក្ដីរាយការណ៍របស់ញឹមសុផលនៅក្នុងពិធីផ្សព្វផ្សាយស្ដីពីការបញ្ចប់សេចក្ដីព្រាងច្បាប់បឋមកាលពីម្សិលមិញលោកខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានបានថ្លែងទៅកាន់អ្នកកាសែតពីគោលបំណងធំនៃសេចក្ដីព្រាងច្បាប់នេះថានិយាយរួមយើងចង់និយាយមិនគាត់ទេតំណតិគឺការបង្កើនទំនុកចិត្តរបស់សាធារណជនទៅលើការអាជ្ញាធរពីព្រោះជុំការស្បត្តិទៀតព័ត៌មានធ្វើឲ្យមានការវាតម្លៃខុសឬឲ្យមានទៅជាការខ្សឹបខ្សៀវដែលបង្កជាភាពបន្ទុកចិត្តហើយទី2ក្នុងសង្គមប្រជាតៃដូចខ្ញុំបាននិយាយមិញអញ្ចឹងថាមនុស្សត្រូវតែមានគូនៅក្នុងសង្គមប្រជាតៃគឺសិទ្ធិទទួលបានព័ត៌មានគឺជាច្បាប់មួយដែលជាគូมันអាចផ្លាច់បានអំពីសង្គមមួយដែលចង់បានលក្ខណៈជាតបតៃពិតប្រកបដូច្នេះនេះគឺជាលក្ខណៈគោលបំណងធំរបស់យើងនៅទីនេះលោកអ៊ុំសរិនប្រធានសមាគមកម្ពុជាការពារអ្នកកសែតបានទទួលស្គាល់ថាមានច្បាប់ជាការល្អក៏ប៉ុន្តែលោកសម្ដែងមើលវែងឆ្ងាយពីប្រសិទ្ធភាពនៃការអនុវត្តថាល្អដូចច្បាប់ឬយ៉ាងណាតាមខ្ញុំមើលតែសេចក្តីព្រាងបឋមគឺល្អប៉ុន្តែមិនដឹងថាការអនុវត្តហ្នឹងវាទៅរួចអត់ព្រោះបើសិនជាស្នើសុំព័ត៌មានគេអាចឲ្យព្រោះមានចំណុចច្រើនណាស់តែគេអាចមិនឲ្យព័ត៌មានយើងដល់ជាចាត់ទុកព័ត៌មានសម្ងាត់ព័ត៌មានអីចឹងពិសេសចំពុក4យើងក៏មិនដឹងថាវាយ៉ាងម៉េចទេប៉ុន្តែគាត់ទៅជំនាញដំបូងវាសរសើររាជការចំនេះវាល្អណាស់តែមុខហើយពីមុខដែលមានលេសមានប៉ុន្តែជំនាញដែលយើងគិតបន្ទាប់ទៀតថាតើឆ្លងទៅដល់សភាទៅដល់ព្រះមហាក្សត្រឡាយផងលេខាហើយតើអនុវត្តបានឬអត់ហើយអនុវត្តទៅតាមប្រសិទ្ធភាពឬអត់អានេះជំនឿយើងតែគិតលោកមឿនឈានរិទ្ធនាយកវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាផ្នែកព័ត៌មានស្វាគមន៍តាមពិតគឺជាទូទៅយើងតាមតាមទៅទៅឃើញថាស្ដីព្រឹងច្បាប់នេះភាគច្រើនឬក៏ស្ទើរតែទាំងស្រុងទៅហើយគឺហាក់ដូចជាអនុលោមទៅតាមស្តង់ដារឬក៏ជាអន្តរជាតិនៃច្បាប់ស្ដីពីសិទ្ធិទទួលព័ត៌មាននេះអញ្ចឹងយើងស្វាគមន៍ខ្ញុំនាមជាប្រជាពលរដ្ឋម្នាក់ក៏ដូចជាអ្នកសារព័ត៌មានជាសូមស្វាគមន៍ចំពោះស្ដីព្រឹងច្បាប់ស្ដីពីសិទ្ធិទទួលព័ត៌មានដែលបានមកចាប់ទៅហើយនេះហើយក៏យើងសូមអបអរសាទរក៏ដូចជាកោតសរសើរដល់ក្រសួងព័ត៌មានអង្គការ UNESCO ក្រសួងពាក់ព័ន្ធនិងអង្គការសង្គមស៊ីវិលអន្តរជាតិដែលបានចូលរួមក្នុងការជួយស្ដីព្រឹងច្បាប់ស្ដីពីសិទ្ធិទទួលព័ត៌មាននេះលោកហ៊ុយវណ្ណៈប្រធានសហភាពសហព័ន្ធអ្នកសារព័ត៌មានកម្ពុជាយល់ថាច្បាប់នេះសំខាន់ណាស់សម្រាប់ដៃគូផ្ដល់ព័ត៌មាននិងទទួលព័ត៌មានបាទចំពោះសហភាពសហព័ន្ធអ្នកសារព័ត៌មានកម្ពុជាគឺយើងស្វាគមន៍ការធ្វើស្ដីព្រឹងច្បាប់ដើម្បីទទួលសិទ្ធិទទួលបានព័ត៌មានពីព្រោះនេះគឺស្របទៅនឹងយន្តការនៃប្រទេសទាំងឡាយដែលគេមានច្បាប់ហ្នឹងហើយច្បាប់នេះគឺស្មារតីល្អខ្លឹមសារច្បាប់គឺទី1ឲ្យសិទ្ធិទៅអ្នកសារព័ត៌មានហ្នឹងក៏ដឹងថាខ្លួនឯងដឹងថាអ្វីទទួលបានអ្វីមិនទទួលបានទី2មកខាងទៀតគឺខាងរដ្ឋាភិបាលហើយនឹងវិស័យពាក់ព័ន្ធហ្នឹងសំខាន់ណាស់ពីព្រោះកន្លងមកយើងកាលយើងជឿតែចាត់ទុកថាហ្នឹងឯកសារលក្ខាលក្ខការឬក៏ជឿកាលយើងអត់ជឿថា
ព័ត៌មាននឹងមានប្រយោជន៍សម្រាប់ប្រជាជនអញ្ចឹងច្បាប់នេះវាលើកទឹកចិត្តទាំងដៃគូនិងសងខាងមានន័យថាអ្នកខាងផ្ដល់នឹងទទួលព័ត៌មាននឹងឲ្យកំពេញវាទៅវិញទៅមកតែនៅពេលទាំងពីរនឹងយល់ទៅផលប្រយោជន៍គឺបានទៅប្រជាជនកម្ពុជាដែលទទួលបានព័ត៌មានពេញលេញទៅជួយឲ្យគុណភាពនៃការសម្រេចចិត្តការដឹងឮនឹងវាធានាជាមុន លោកកៃកំសុងនិពន្ធនាយកកសែតភ្នំពេញប៉ុស្តិ៍ថ្លែងថាលោកចង់ឲ្យច្បាប់ស្តីពីសិទ្ធិទទួលព័ត៌មាននេះចេញកាន់តែលឿនកាន់តែល្អសម្រាប់អ្នកសារព័ត៌មាននិងសម្រាប់ទាំងអស់គ្នា นั่นเป็นเงินมันแม่นเงินประโยชน์ใช่ไหมเนี่ยก็ใส่ได้คือเงินประโยชน์สำหรับประชาชนทุกเติร์นเนี่ยก็ใส่ตั้งปัจจุบันจังไอ้ประชาชนทุกเติร์นนั่นกอดบานประตูบานในความเงินสิ่งลิงเนี่ยเรามองได้สถาบันรอดมีการตัดเล็กได้ใส่ยิงความเงินฉบับจำรุ่งเนี่ยแต่ในที่ที่เงินฉบับนั้นมีเชียร์ทูลมวยที่อุปกรณ์มวยที่จะรวยมวยบางเลยปรับเติร์นมันใส่ผลรอดมีสิทธิ์รอดฉบับในขนมกาจังบานไอ้กระตาเนี่ยตามระยะ ประวัติศาสตร์ยังยิงที่เนี่ยก็ได้นั่นก็ยังดีๆให้ยังสวากุ้มให้ลักเงินกันแต่ลื้นกันแต่หล่อยิ่งเจ๊จะทำเป็นสนามบ้านเฮาบนบอสนาทยิ่งจะหล่อนั่นก็ยิ่งจังลงจ้ำนะก็ยิ่งกระทำเป็นบอสนาทเอาไว้ก่อนยิ่งจังไปยังบุบานฉบับนั่งเจ้าบนบอสนาทกันหล่อจิ้มวิ่งขึ้นนี่โลกแปนโบนะประเทศครับเนี่ยกษัตริย์กัมพูชาก็มาเลือกสสารในศึกใดเปลี่ยนฉบับนี้ได้โดยโลกมันเจ้าทำฉบับนี้มีลักษณะตัวตัวยกบ้านกรุบจงโจยหนึ่ง
ปอนต่างอ๋อเป็นโจรมรวมเตียงองค์การยูนิสโกพ้องตัวสกอลคาจีสิกได้ปริจบับมุ้ยได้อาจจะตัวเดียวบ้านให้ขนมกลมรัดต่างตามมุ้ยขั้วแทนที่ขั้วเชิงเกี่ยวมันเราสกไม่ยืงได้กระทำมันทรมิ่นปีมันม้ามุ้ยหลายเลยซาแทนที่มุ้ยสิได้ปริจบับนี่ ตรงการที่บางอย่างถล่มถลีเอาไอ้พิธีเปียกปอนต่างอ๋อโจรมมาเต็มอยู่บอลวิกฤตอยู่บอลจะเลิกจะแซมเหม็นเต็นเอาไอ้การวิกฤตอยู่บอลมาตองมาตองนั่งเวียนการต่อสมติชนีการเจชนีเราสลับชนีตัววินตัวมอสที่บุกฮอตต่อจงระโหดต่อจงมาจับนั่งเวียนการสเตอร์แต่รบไว้มวยแต่จีเออกับฮอตแต่จีการปุ่ยบารมทมเทนนั่งดีอัดเมียนตีดิ มันได้ก่อนท่ามีนกาปุยบารมเจมีนกาปุยบารมช่วงนั้นวิทอมันนะวิอ่ะมีนไอ้บุตรอัดจ่อให้นะปรับในปีรบสาปอมีนยืนนู้นวิลอ้อยมันได้อันนี้วิทแทนจะปรับมือจิตแต่ละอ้อเรื่องแรกแต่บางเอามีนกาตัวบางคนมีนแต่จะลีสินจังยิ่งตัวอย่างนะลูกเมืองชินรัตน์เนื้อแต่มีนกาปุยบารมเนื้อเปิดได้สิ่งในเพียงฉบับนี้บานฉลองพอดปีได้กรมเนี่ยจุ่มยิง แต่ว่าจะยืนปลุกบารมีนั่งเนี่ยประชัยกันเตะโดยเฉพาะทางองค์การยูนิโซองค์การสังคมสิบเอ็ดยืนปลุกบารมีท่านเนี่ยได้มันเรียนจุ่มเนี้ยนี่ก็ไอ้กันเตะในเชิดตัวปอดเนี้ยนี่ก็ในปอดเนี้ยเนาะอาจมืออาจบอกฉบับมึงเราโยนจะล้อมตามบทพิสูจน์ในสิ่งใดเกี่ยวกับ สาปอร์เมนต์ขึ้นมาการพิจารณาปอร์เมนต์ปอร์เมนต์การสืบตามจมดังในปีนู้นคือสุดเด็กเรียนฉบับในปีระบบสาปอร์เมนต์ขึ้นมาคือยังสนับสนุนเป็นเหมือนชั้นนำมาปอร์เมนต์การสืบเนี่ยตอนสุดเด็กเรียนฉบับปีนู้นมีคำสาปอร์เมนต์ตอนนั้นเป็นเรื่องที่กระทรวงปอร์เมนต์ได้ทำบันแต่ปอร์เมนต์เทียบก็หาดูเกี่ยวมือยุ่งจะล้อมอย่างมากอยู่ดีก็ได้เจตนาอยู่อย่างมากน้องคือทำจำนวนล้อมจำนวนสถาบันล้อเจน จิตุเตจุมปุติบุญในสิกรายเปลี่ยงฉบับนี้เปียกป้อนตนหนึ่งปรมีนสงัดคือเจียจำนวนมุ้ยดาตายแต่มีการเลือกล้างหนึ่งปลุยบารมปีเนี่ยเปียกป้อนเพียจรันโลกคือกันยันต์ปนยลเลือกปัญหานี้ ยังมันเอาดิจมในปอดมีสังกัดเลยให้สมเชิงเลยในตรงฉบับเราเยอะสันใต้ตรงนี้ยังกระดังทางกระทรวงมหาดไทยคือของพงศ์ตรีจำตัดไตฉบับในสเตมปีปอดมีสังกัดบารอนยังจังคือมุ่งยังตัดไตนี่ก็เยอะมันเถื่อการปีครัวจิตรันต้องจะมุ่งยังกระทรวงมหาดไทยแต่ไม่โยนปีจังเลยทมทมตัดไตยังอาคาเบียมอาคุปรอนมันเตปีครัวกระทรวงบุญมุ้ยอาจยังปัญหาฟิตาสังกัดนั่นเกี่ยวกับรัฐนาอุทิศห้องกระทรวงการปีจิตเด็กหนักสังกัดมาเกี่ยงใหม่เอาจังมาปอดมีสังกัดเลยมีหนักในใหม่ กระทรวงมหาดไทยหรือกับยังไงต่อไปก็บ้าหรือใครสั่งซักเป็นยุ่งในการสังกัดยังไม่ตัวนี้พิเศษหรือทำให้แรงทุกข์กิมินการสังกัดมาเกลี้ยงหนักยังไม่เชื่อยังจังเวียนจมไม่จรรย์จิ้มวิคเนนิลกอมสันบานโอนตายพร้อมหนึ่งปอดจีบอลพร้อมจุ่มเป็นกาสมรัยปอดปอร์มิ้นหนึ่งกาเล็ปปอร์มิ้น กระดานนั้นสิ่งคุ้มค่าหนึ่งยี่ที่อาสมปองมีที่อยู่ภายในโดยเฉพาะน้องปีเย็นนี้ฮะเรื่องเนี่ยน้องปีนี้มาทำมาอุดคลุ้นอันขาดอันจะเป็นสอบจริงๆบัตรชั้นตัวผมนี้ที่ถ่ายกับน้องปีเนี่ยแบบยังในทางใต้วิตาอุดออดตัวแต่
មានជំនាញបន្តចប់ទៀតគឺថាមានការបង្កើតការិយាល័យផ្ដល់ព័ត៌មានឲ្យដល់អ្នកប្រជាជនមិនថាអ្នកកសិករទេថាបិទច្បាប់នេះវាទូលំទូលាយណាស់សម្រាប់ប្រជាពលរដ្ឋទូទៅទាំងអស់តែក៏ស្នើសុំព័ត៌មានផ្សេងផ្សេងអញ្ចឹងបើសិនជាក្រសួងមួយមួយសម្រាប់អ្នកការទាំងអស់តែវាពិបាកយើងមិនដឹងថាយ៉ាងម៉េចប៉ុន្តែវាយកល្អក្រសួងមួយមួយប្រកាសថាព័ត៌មានប្រភេទណាដែលអាចផ្ដល់បានព័ត៌មានប្រភេទណាដែលផ្ដល់នឹងបានទីហោថាសុំកងត្រាកម្មគុណមួយសុំកងកមួយទៅរស៊ីដេញព្រៃឈើព្រៃគុកហើយគាត់កាប់លើកបរិមាណតែតាមសពថាណាអញ្ចឹងអ្នកសាជីវិតអ្នកកសិករអ្នកណាជីវរទូទៅចង់ដឹងថាឡើយកុំព្រានទៅដាក់ថាម៉េចណាអរគុណនឹងអាចកាត់បញ្ជូនខូចផ្លូវផ្ទិចអស់កាត់វាអស់ម៉េចអញ្ចឹងនិយាយព្រះថាក៏សួងខាងដែលគ្រប់គ្រងប្រជាជនអាចព្រមឲ្យអត់លោកហ៊ុយវណ្ណៈមានជំនឿថាច្បាប់នេះនឹងត្រូវបញ្ចប់ឆាប់ឆាប់ខាងមុខដោយលោកសំណូមពរឲ្យមានភាពទូលំទូលាយក្នុងការផ្សព្វផ្សាយខ្ញុំសំណូមពរចេះវិញគឺថាពេលដែលច្បាប់នេះចេញចូលជាធម្មមានខ្ញុំសំណូមពរទៅក្រសួងព័ត៌មានដើម្បីធ្វើការផ្សព្វផ្សាយច្បាប់នេះឲ្យបានទូលំទូលាយណាសំខាន់ផុតកាលណាមានច្បាប់ហើយគឺចាំបាច់ណានៅក្នុងការផ្សព្វផ្សាយច្បាប់នេះឲ្យបានទូលំទូលាយដើម្បីឲ្យអ្នកនាំពាក្យនិងអ្នកធ្វើកិច្ចការពាក់ព័ន្ធនឹងបានយល់ដឹងហើយបើកសិទ្ធិទូលំទូលាយនៅក្នុងការទទួលបានព័ត៌មាននេះហើយបើយើងខ្វះការផ្សព្វផ្សាយច្បាប់ទេខ្វះការចូលរួមចេញសំណូមពរទៅខាងក្រសួងហើយយើងនឹងចូលរួមនៅក្នុងការផ្សព្វផ្សាយច្បាប់នេះដែរទោះយ៉ាងណាលោកមឿនឈៀនរិទ្ធសង្ឃឹមថាសេចក្តីព្រៀងច្បាប់នេះនៅតែអាចកែសម្រួលបានប្រសិនបើមានការស្នើសុំពីអ្នកពាក់ព័ន្ធលើវិជ្ជាជីវៈនេះបើទោះណាសេចក្តីព្រៀងច្បាប់បានបោះជំហានទៅមុខយ៉ាងណាក៏ដោយយើងសង្ឃឹមថាក្រសួងពាក់ព័ន្ធទៅទៀតនឹងពិគ្រោះយោបល់ជាមួយនឹងអ្នកជំនាញផ្នែកខាងក្រសួងព័ត៌មានក៏ដូចជាអង្គការ UNESCO និងអង្គការដៃគូទៅទៀតដើម្បីពន្យល់បើសិនជាគេចង់សុំធ្វើការកែសម្រួលឬក៏តមេត្រាថែមេត្រាណាថែមទៀតនៅក្នុងសេចក្តីព្រៀងច្បាប់ដែលពិសេសទទួលព័ត៌មាននោះដើម្បីច្បាប់នេះអាចទទួលយកបាននិងអាចបម្រើផលប្រយោជន៍ទាំងអស់គ្នាទាំងរាជរដ្ឋាភិបាលទាំងអ្នកសារព័ត៌មានទាំងសាធារណជនទូទៅផងដែរលោកឈឿកញ្ញរិទ្ធបន្ថែមច្បាប់និយាយពីសិទ្ធិទូទៅព័ត៌មានតែកទៅធំជាងឆ្ងាយណាស់តែកទៅដល់កិច្ចសន្យាបរដ្ឋតែកតឹងប្រកិច្ចសន្យារញ្ញាធោជាមួយក្រុមហ៊ុននេះក្រុមហ៊ុននោះគឺតែកតឹងធំជាងហ្នឹងច្បាប់ស្ដីអំពីការទៅផ្សាយព័ត៌មាននោះគឺយើងមានច្បាប់ស្ដីពីរបបសារព័ត៌មានរួចហើយហើយមានច្បាប់ផ្សេងផ្សេងទៀតសូមកុំច្រឡំគឺច្បាប់ស្ដីពីសិទ្ធិទទួលបានព័ត៌មាននេះមិនតែកតឹងត្រឹមតែអ្នកកសិករទេច្បាប់នេះតែកតឹងដល់ប្រទេសជាតិតែកតឹងដល់សហគមន៍តែកតឹងដល់បុគ្គលម្នាក់ម្នាក់តែទៀតកម្មវិធីនេះសហការឧបត្ថម្ភដោយកែមប្រវយោទិចជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រានលក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងកែមប្រវយោទិចជាផលិតផល PPM និង Confidel ហើយចែកចាយដោយក្រុមហ៊ុន DKSH សាកលវិទ្យាល័យអាកាសិកម្មនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUSសិនវិញយូលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនឹងមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងទូរស័ព្ទលេខ018162222និង018816222គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC មានផ្ដល់សេវាប្រាក់កម្ចីសេវាប្រាក់បញ្ញាសន្សំនិងសេវាបង់រំលោះជាពិសេសអតិថិជនប្រាក់កម្ចីរបស់ LOLC ទាំងអស់អាចបង់ប្រាក់កម្ចីតាមរយៈភ្នាក់ងារវិញឬ True Money ដោយមិនអស់កម្រៃសេវាទេវិទ្យាស្ថានអន្តរជាតិអាមេរិកាំង AII បណ្ដុះបណ្ដាលស្នាក់ភាសាអង់គ្លេសចិននិងកុំព្យូទ័រគ្រប់កម្រិត AII ជាមីគានាំកូនលោកអ្នកទៅកាន់អនាគតដ៏ភ្លឺស្វាងនិងម៉ាស៊ីនទឹកក្តៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នកទស្សនៈព្រឹត្តិការណ៍ពិភពលោកនៅចុងខែឧសភាខាងមុខនេះអ៊ីឡង់នឹងរៀបចំការបោះឆ្នោតប្រជាមតិតេតោទៅនឹងច្បាប់ហាម5ការរំលូតកូនចែងក្នុងវិសាស្ត្រកម្មទី8ក្នុងរដ្ឋធម្មនុញ្ញនេះបើយោងតាមការប្រកាសរបស់រដ្ឋាភិបាលអ៊ីឡង់កាលពីថ្ងៃច័ន្ទដើមសប្តាហ៍ការស្ទាបស្ទង់មតិបង្ហាញថាប្រជាជនអ៊ីឡង់ 56% ព្រមឲ្យស្ត្រីដែលមានផ្ទៃពោះរហូតដល់12សប្តាហ៍អាចមានសិទ្ធិយកកូនចិញ្ចឹមសូមស្ដាប់បទអន្តរាគមន៍របស់ព្រំសឿនសេរីណាក្រុមសារច្បាប់ហាម5ការរំលូតកូនចែងឡើងក្នុងរដ្ឋធម្មនុញ្ញប្រទេសអ៊ីកឡង់តាំងពីឆ្នាំ1983ម្លេះច្បាប់ហាម5ការរំលូតកូនដាក់ទោសជនល្មើសរហូតដល់14ឆ្នាំច្បាប់អ៊ីកឡង់មួយនេះចែងប្រើតាំងពីពេលដែលវិហារកាតូលិកមានឥទ្ធិពលខ្លាំងក្នុងសង្គមស្ត្រីម្នាក់ដែលរងការរំលោភភេទក៏ដោយកូនក្នុងពោះមានលក្ខណៈមិនប្រក្រតីក៏ដោយស្ត្រីមិនអាចមានសិទ្ធិរំលូតកូននោះបានទេ
អ៊ីកឡង់ជាប្រទេសកាន់សាសនាកាតូលិកហើយក៏ជាប្រទេសអភិរក្សគួរសមមួយដែរក្នុងចំណោមប្រទេសនៅអឺរ៉ុបប៉ុន្តែដល់ឆ្នាំចុងក្រោយនេះប្រជាជនបានផ្លាស់ប្តូរគំនិតអភិរក្សខ្លះៗពិសេសតាក់ទងនឹងការយកកូនចេញតែម្ដងមូលហេតុដោយសារមានករណីច្រើនបានកើតឡើងករណីគូកត់សម្គាល់គឺកើតនៅឆ្នាំ2012មានស្ត្រីម្នាក់មានផ្ទៃពោះមានបញ្ហាសុខភាពបន្ទាន់បានស្លាប់ដោយសារគ្រូពេទ្យមិនព្រមឲ្យគាត់យកកូនចេញ តាំងពីពេលនោះមកមានចលនាតវ៉ាជាច្រើនទាមទារឲ្យស្ត្រីមានសិទ្ធិរំលូតកូនគូបញ្ជាក់ដែរថាដោយសារគ្មានសិទ្ធិយកកូនចេញស្ត្រីអៀកឡងរាប់ពាន់នាក់បាននាំគ្នាទៅបរទេសដូចជាទៅអង់គ្លីដើម្បីរំលូតកូនចេញស្ត្រីខ្លះទិញថ្នាំរំលូតកូនតាមបណ្ដាញអ៊ីនធឺណិតទៀតផង រដ្ឋាភិបាលអៀកឡង់មើលឃើញគ្រោះថ្នាក់នៃទង្វើទាំងអស់នេះបន្តិចម្តងៗបានប្តូរគំនិតហើយបានបង្ហាញការយល់ស្របឲ្យស្ត្រីទទួលបានសិទ្ធិរំលូតកូនជិតពីឆ្នាំមកនេះរដ្ឋាភិបាលបានសន្យារៀបចំប្រជាមតិព្រមឲ្យប្រជាជនសម្រេចចិត្តថាតើពួកគេព្រមរក្សាទុកច្បាប់ហាមប្រាមការរំលូតកូនទៀតឬយ៉ាងណា យោងតាមការស្ទាបសុមតិមួយចេញផ្សាយកាលពីសប្តាហ៍មុនប្រជាជនអៀកឡង់56%ព្រមឲ្យស្ត្រីមានផ្ទៃពោះរហូតដល់2សប្តាហ៍អាចយកកូនចេញបានប៉ុន្តែប្រជាជន26.5%ទៀតជំទាស់ទោះយ៉ាងនេះក្តីសម្រាប់ការបោះឆ្នោតប្រជាមតិនៅចុងខែឧសភាខាងមុខប្រជាជនអៀកឡង់ទំនងនឹងបោះឆ្នោតគាំទ្រឲ្យស្ត្រីទទួលបានសិទ្ធិរំលូតកូន ក្នុងសហភាពអឺរ៉ុបប្រទេសសមាជិកភាគច្រើនមានបារាំងបែលហ្ស៊ិកហ្វាំងឡង់ដាណាម៉ាកឬក៏ហុងគ្រីបានអនុញ្ញាតឲ្យស្ត្រីមានផ្ទៃពោះរហូតដល់12សប្តាហ៍អាចរំលូតកូនបានប្រទេសដែលតឹងតែងហាមប្រាមការរំលូតកូនវិញនៅមានដូចជាអៀកឡង់ខាងជើងឬក៏ប៉ូឡូញអនុញ្ញាតឲ្យស្ត្រីយកកូនចេញលុះត្រាណាតែស្ត្រីរងការរំលោភភេទមានគ្រោះថ្នាក់សុខភាពឬក៏មានផ្ទៃពោះដោយសារមានទំនាក់ទំនងភេទជាមួយសមាជិកក្នុងក្រុមគ្រួស
ลูกเล่นแต่กวาดอาจมีกรุณาอายุชีวิต มีแต่ประเทศมาลเต้ได้ห้ามปรามแต่งสร้องการรุมลุดโกนทุกนกกระไรนากระดอยมันดูชนะเต้อาจวบกุกใบฉน้ำ การกรอบคันสหพิบอรบเวงประเทศอองโดบริวาติกองนังสักมาตังก็ห้ามการรุมลุดโกนโดยประเทศมาได้กลายเป็นประเทศอรบมีประเทศจิงดับพรำในตุ้งพิภพโลกห้ามพรำการรุมลุดโกนมีโดยเจฟิลิปปินส์ก็ปาลาวเนอาซีเซเนกัลหรือก็มาดากัสกา จำปูเนวิ้งตาเนยุลโปรมเอาสตรีมีนสตรมลุดโกนเตะกะระไนมีนสตรีมีนปฏิปุชูปัญหาสกปรกทงโง่ดมเรือเอากรมลุดโกนเนคลาประหารสำหรับทาเตอร์สงครูชีวิตมาได้โดยสกเจ็บสำหรับเตรุขนงปฏิโนหายกาเฮียนสำหรับชีวิตบองฮันทายยื่นขมิ้นทอมิตาจำปูชีวิตขมิ้นตุยมาเนี่ยได้คอมตองกำนัดขนงปูสตรีชีมาได้วิจิกาปิบะได้เนเปตเตอร์เชื่อเรื่องเรื่องชีวิตมาได้ในชีวิตเตรุโตยเนคลาสำอังทา ขมิ้นโต้เมียนอายุติดตุ้ยขนมปัวมันตอนเมียนรูปเรียงปัดประกอบโดยชนะเฮ้ยกุระซาตุกชีวิตมาได้นิชิกาสำหรับเจ็ดดอกปีบะบอมพอดโดยชนะเฮ้ยสำหรับเนี่ยได้มันตอนเมียนกลมรงโยกโกนหรือเนี่ยได้มันตอนฉบับขนมเจ็ดทานังเตยโยกโกนขนมเลียมยื่นชิมนุกเป็นไว้จ้าเจ็ดกลมนัดหายนุยื่นเตยเฮียนตะตุลคอเตยปรงประหยัดโรควิธีกาปีเอาให้มุนไปรวมเพจกลมเอาดาซาจูจูมวยเปิลใบจิปลายคลายคลุนจิเคตะกอบัมพลันชีวิตเตระโตมาเนี่ย กรมดาซาจูจูมวยเปิลใบจิปลายคลายคลุนจิเคตะกอบัมพลันชีวิตเตระโตมาเนี่ยได้คณิมันดังไอซอตะวิงกูตายปิจารณาลางวิงกรมเจ๊ตายบัมพลันชีวิตเก๋ได้อังทายยื่นไอบังการเกเปิลนักกบานุ ประเทศไทยจังดังทาตาอัตบัตสาปรมีนบานบักปุ่มเจงไซคลองประเทศกัมพูชีในไงตีมุ้ยไข่กงแพะชนามปีปอนดับประใบนี้บานจับอารมณ์เตลือประเทศกาไว้ละโดยใช้สมสตาปการทัติใบดาวิอัมบุญทอน เรื่องทอมระบกกระแสพนงปิงป้อจิมไซน์นดามชนามปีปอนดับประใบนี้โลคิวสกแพะประเวียนจับขลุ่นกองไทรหลกกรรมสกหาบันทามโตดอนเนี่ยบันสนอยู่ใบในอัตตกันดาปะประช่างหนึ่งลบเอ็นจีโอตามระยะประเทศบอลนิกาแซดบานโซเซริปรอดดอลเตอร์ปีตุ่มป้อดาวมีนมาเตะจมรอดแดงขังไกลหนึ่งขังขนงโปลคือควาแต่การชายต่อปีสมัยขลุ่นคือกัญญาเกมโนวิชาแต่ปนอมาตามกระแสการจับขลุ่นกัญญาเกมโนวิชาทัวร์ล่างในขนงประเรียนจนฮ ขนมกระไรได้กันเนี้ยทั่วดำน้ำบอกดอประเทศกัมพูชีวิ่งมันบานบังเจ้าปูมิ
มันบ้านบัญชีปีมูลเหตุในการจับกลุ่นไต่กระแสบานติงการสนิทานทาการประมิ่นจับกลุ่นที่ทัวร์ล้างกลายไปได้กันยากเกิดมโนวิชาในขนมคายธนูบานทัวร์ยุติเนกาอังปิวเนียดอังกาสหประชาชาติปีนัดลังเว้งอังปีสมาชิกเพียบระบอกัมพูชีนึงกระแสขนมสกนุทไงนี้บานเอาดำไลประเทศเรื่องเซ็งเซ็งเนีย ปัจจัยการในใบสำหรับมนตรีกาเปียเปรเชอร์ใบเนี่ยเราคาดเพื่อไอซานประเทศกัมพูชีเราตายเจริญสำคัญได้กับสายนอมคะแนนบรรทออจับอารมณ์กระแสในสมัยกัมพูชีบันลังจำลองเชิงทุ่มมองอ้อนในจอมปีมุกท้าเอากระดกกำเปรเชอร์เขตกเกาะใบสำหรับเนี่ยกาเปียเปรเชอร์ใบเนี่ยโดยบางฮานยรูปถอดจนรงกลัวเตียงใบเนี่ยนกน้องสกามาเพียบได้ระบาดเปรเชอร์มุนเปิดใบสำหรับนุเรศสมัยกัมพูชีบันก็สมกอลท่า ขนมสำนองเรื่องเทศกาลนี้เมียนการน้อมครวนมันตรายโยเทียปีเนี้ยหนึ่งจนสิบวันเนี้ยมุกสะสู่กล่าวปีนุ่งเรศสมัยกัมพูชีกับบานรมเล็กนกาทกอลโต๊ะปีรอดมันตรายกระซุ่มหาปฏิหนึ่งกาโจรวมรมเล็กโต๊ะปีรอดมันตรายกระซุ่มปาริธานผ่องได้จำนายไอกระสัดกัมพูชีทำไมไอหน้าวิ้งเกาะบานอ้อยดำไหลเลื่อเรื่องนี้เจริญทมรบกลุ่นผ่องได้เนื้อเลยจำนองเจริญทมปีบรรทัดในตมโปมุกปฏิปกเขียวกัมพูชีทำไมสอดใส่ท่า ขณะกรรมธิการตุบสกัดหนึ่งมังกรบัตรละเมอเปรเชอร์ธนาจิตเจ้าเซิร์ฟอังเกตการในประตูอาวุธโนสโลกโอเรียงบรรดาอ้อยมนุษย์ใบเนสลับเรื่องนี้ก็ตราบันกระสายพนมเป็นปอกเพียสากหมายจับอารมณ์ได้ปนตายมันบานอ้อยดำไหลเจ้าจำนองเชิงทมทมหนุ่มเตจำนองเชิงเรื่องทมมังอ้อยโนจำกันดาลตุบโป้มกกระสายก้นกัดปีเพียสามวยนี้คือหลบกำศขาอาจหนึ่งเตรานอมคล้วนโจเซานาคาโนสลาทัวปรกนี้ อย่างนาก็ดอยเรื่องนี้พนมเป็นเป้าบานดอสรองสมใดไม่ทวีมเนี่ยกาเปียกใดอ้อยหลกกำศขาคือหลกใส่ไม่สุพิริมกสเซธาหลกใส่มันตะตัวบานป่วนเมียนตอลปีตุลาการหลุดเตปนใต้หลกใส่บัญเชียท้าเพรียหลกกำศขาบานตัวสู้ศกตกวัดหนุทไงที่สามสมมวยมาสั่งมึงหายกวัดบานปรับท้าคางป่วนทะเลเกี้ยอ้อยกวัดเตรียมคล้วน ตัวโจรวมเศร้านาการนุสลาโทนุทไงตีมวยคล้ายกลมเพรนีบาดตามพนมเป็นเป้าโลกใส่ไม่ทวีบานเยธาจนเตาเจ้าเตาแต่เมียนวัดแต่เมียนนุกน้องเศร้านาการส้มนุกกล่าวคมไปปลุกเชียร์สุดระบอดจนเตาเจ้าได้กำนัดโดยฉบับเรื่องนี้พนมเป็นเป้าบานดอกสรองสมใดเนี่ยนอมเปียสลาเรศนิพนมเป็นมกบัญเจได้ท่าอัญญาทัวบานเตรียมครวนรู้จิตสลายหายดำใบเดชสารสันติศกนึ่งสนับถนอม ประสันบะเมียนก้านอมคลุ้นลูกกำศขาโมกสลาโทนุทไงนี่เรื่องระบอบลูกกำศขาดาลิกก็เตาบานกษัตริย์สมัยกัมพูชีสเสดได้ปนใต้เหมือนบานอ้อยดำไล่เจริญสำคัญระบอบคลุ้นอุตเตดอยสเสจำนองเชิงโต๊ะปัวขมเอาท้าจนเตาจอดกำศขาหนึ่งเตาบรรจุโมกสลาโทนุทไงนี่ดอยไล่เปียปอนตัวหนึ่งสิกได้เปลี่ยนฉบับสไดปิเศษตะตัวบานปัวดำเมียนไอ้ดาววิ่งเรศสมัยกัมพูชีสเสท้า รัฐมนตรีปัวดเมียนจังออยสิกได้เปลี่ยนฉบับสไดปิเศษตัวบานปัวดเมียนอนุมัติมุ่นกาบชนาทเจียดนี่คือการเลือกลางระบอบโลกคิวการยึดนกนองเวติกาซอกไซส์สไดปิกาบรรจับสิกได้เปลี่ยนปะท้อมสไดปิสิกได้เปลี่ยนฉบับเสตตัวบานปัวดเมียนกาลปีมาสั่งมันนี่จำนายการประเทศทำไมเว้นบานลางจำนองเชิงโปเคียวในเรื่องนี้เราต้องปัวมุกได้ท่า กระทรวงปลเมียนบรรจับกาพิเศษเลือกสิ่งใดเปลี่ยนฉบับสไลปิเศษตัวบานปลเมียนตรัมกับรัฐกรมกลางเงียบใจกันเต็กกระทรวงเยื่อเวลมงเบอร์กษัตริย์พนมเปญป้อมดองเตียนกษัตริย์นิบานจับอารมณ์เรื่องมวยเตี้ยดอยสเสธากัมพูชีเตาบานจับจำนวนธนาเจียระบบประดิกาพนมเปญป้อมสเสธาสถานเพียบประเทศทวีปไต่กัมพูชีบานทะเลดอยจมน้อยได้เตาบานจับตกทาเจียระบบประดิกา ในบยงตามสันตุประเทศทวีปไต่ไม่ทำไมบ่มพอดปิสถาบันสร้างเจียวไอเกเรตมวยชมุท้า Economic Intelligence Unit ได้เจ็งสายปีมิสลมิงบาตามพนมเปญป้อกาได้ระบายการนี้จับตกกัมพูชีเจียระบบรายการนุคือโดยสาเตมียนการมเลกนาปาสังกรุเชียดได้เจียกูปะได้ปะมวยขนงกาบชนาทเจียดข่าวมกนี้ ปัจจัยพนมเปญป้อบานดอกสรองสมใดเนี่ยนอมเปียติสใดกาคณะรัฐมนตรีโลกไพศาลหมกปฏิกรรมหนึ่งระบายการนี้โดยบานเฮาเนี่ยนิพนธ์ระบายการนี้ท่าเจียมลุกฉุดฉุดจำนายเนี่ยวิเพียวิ้งพนมเปญป้อบานดอกสรองสมใดบอกท้าระบายการนี้ฉลองเหมือนจังอัมปีการเหมือนเป็นเจ็ดระบอบสากลอันตรายเจ็ดจมพูสถานอภิเษกการแตกเกราะในนโยบายกัมพูชีปัจจุบันนี้ ยังบอกบรรจับตุสนาซาปรเมียนไทยนี้คือการพรบปิธีบนเมียขบูเจียกาปิมสลมิงได้เมียนประซองหนึ่งพุทธบริษัทโจรวมหนึ่งห้าขบวนรอบปวนเนี่ยนพนมดดง
ដែលត្រូវបានកសែតភាសាអង់គ្លេសខ្មែរថាមក៏ដូចជាភ្នំពេញប៉ុស្តិ៍បានដាក់រំលេចរូបថតមួយផ្ទាំងធំនៅចំទំព័រមុខរៀងៗខ្លួន នៅក្នុងបបផែនដើម្បីរក្សាទុកនៅឯកសារដើមដែលគេប្រមូលបានពីគុកទួលស្លែងនៅក្នុងរបបប្រឡាយពូជសាសពលពតក្រសួងវប្បធម៌និងវិចិត្រសិល្បៈសហការជាមួយអង្គការយូណេស្កូតបតែបានប្រកាសជាផ្លូវការនៅការអនុវត្តគម្រោងស្តីពីការអភិរក្សនិងបញ្ចូលបណ្ណសារមន្ទីរទួលស្លែងទៅក្នុងប្រព័ន្ធកុំព្យូទ័រកាលពីថ្ងៃទី23មករាកន្លងទៅនេះ កម្រងនេះមានរយៈពេល2ឆ្នាំដោយត្រូវបញ្ចូលឯកសារដើមជាង4សែនទំព័រទៅក្នុងប្រព័ន្ធកុំព្យូទ័រដើម្បីរក្សាទុកនិងប្រយោជន៍សម្រាប់ការសិក្សាស្រាវជ្រាវរបស់យុវជនជំនាន់ក្រោយវិទ្យុបារាំងអន្តរជាតិសូមណែនាំឲ្យស្គាល់យុវជនម្នាក់ដែលជាអ្នកទទួលខុសត្រូវក្នុងការរៀបចំចម្លងឯកសារទាំងនោះទៅក្នុងកុំព្យូទ័រថាតើមានការលំបាកអ្វីខ្លះដូច្នេះសូមអញ្ជើញស្ដាប់បទយូហ្គារៀបចំជូនដោយវ៉ាសនប់ យុវជនស៊ុនភិរុនបានចាប់ផ្ដើមធ្វើការងារនេះអរយៈពេល3ឆ្នាំមកហើយក្នុងនាមជាប្រធានបណ្ណាសាសារមន្ទីរទូស្លែងដែលមានភារកិច្ចក្នុងការរៀបចំចម្លងឯកសារដែលបានសល់ទុកពីសម័យខ្មែរក្រហមបញ្ចូលទៅក្នុងប្រព័ន្ធកុំព្យូទ័រតាមរយៈគម្រោងការអភិរក្សនិងបញ្ចូលបណ្ណាសាសារមន្ទីរទូស្លែងទៅក្នុងប្រព័ន្ធកុំព្យូទ័រដែលទើបតែបាក់សម្ពោធឡើងកាលពីថ្ងៃទី23ខែមករាកន្លង អ្វីដែលខ្ញុំទទួលខុសត្រូវគឺការស្កែនឯកសារចម្លើយសារភាពបញ្ចូលទៅក្នុងកុំព្យូទ័រហើយនឹងការសង្ខេបឯកសារចម្លើយសារភាពជនរងគ្រោះហើយការងារនេះចង់និយាយតកតងការសង្ខេបចម្លើយសារភាពជនរងគ្រោះហ្នឹងគឺយើងបានធ្វើចប់ហើយទាំងអស់ជាង4000នាក់ហ្នឹង គម្រោងការអភិរក្សនិងបញ្ចូលបណ្ណាសាសារមន្ទីរទូតស្លាយទៅក្នុងប្រព័ន្ធកុំព្យូទ័រគឺជាកិច្ចសហការរវាងក្រសួងវប្បធម៌និងវិចិត្រសិល្បៈសហការជាមួយអង្គការ UNESCO ក្រោមជំនួយរបស់ទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិកូរ៉េហៅកាត់ថាខយការក្នុងរយៈពេល2ឆ្នាំដើម្បីធ្វើការចម្លងឯកសារជាង4សែនទំព័រដែលគេប្រមូលបានពីក្នុងគុកទួលស្លែងទៅក្នុងប្រព័ន្ធកុំព្យូទ័រគម្រោងដែលធ្វើឡើងក្រោមទឹកប្រាក់ជាង1លានដុល្លារសហរដ្ឋអាមេរិកនេះត្រូវបានសម្ពោធកាលពីថ្ងៃទី 29 មករាដែលមានរយៈពេល2ឆ្នាំចាប់ពីឆ្នាំ2019ដោយមានការចូលរួមពីលោកជុចភឿនរដ្ឋលេខាធិការក្រសួងវប្បធម៌និងវិចិត្រសិល្បៈលោកស្រីអានលឺមេសតំណាងអង្គការ UNESCO ប្រចាំនៅកម្ពុជាលោកជុងយងគិលតំណាងទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិកូរ៉េនិងឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាលោកវិលៀមហេតក្នុងនាមជាភ្ញៀវកិត្តិយស លោកជិតគឿនរដ្ឋលេខាធិការក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានមានប្រសាសន៍ថានេះគឺជាគម្រោងអភិរក្សសំខាន់ទី2បន្ទាប់ពីគម្រោងជួសជុលនិងអភិរក្សវាយរៈភ័ណ្ឌក្រោមជំនួយរបស់ថាវិកាមូលនិធិរបស់ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាសម្រាប់ថែរក្សាវប្បធម៌ដែលបានសល់ទុកពីសម័យខ្មែរក្រហមហើយដែលត្រូវបានប្រកាសឡើងកាលពីខែធ្នូឆ្នាំ2017កន្លងទៅ សម្ភារៈនិងថវិកាដើម្បីបណ្ដុះបណ្ដាលមន្ត្រីនៅសារអន្តរជាតិស្លែងហ្នឹងឲ្យចេះប្រើប្រាស់ឲ្យចេះបញ្ជូនឯកសារហើយមិនតែប៉ុណ្ណឹងទេឯកសារទាំងអស់ហ្នឹងគឺយើងត្រូវផ្សព្វផ្សាយតាមរយៈអនឡាញដើម្បីឲ្យពលរដ្ឋគេដឹងថា នៅទួលស្លែងនេះដែលយើងបានដឹងថាឯកសារដែលយើងមូលបានជាង4សែនអញ្ចឹង4សែនឯកសារហ្នឹងអញ្ចឹងគឺថាយើងធ្វើការស្កែនហើយឯកសារទាំងអស់ហ្នឹងវាផុយស្រួយហើយឯកសារខ្លះដែលមិនអាចចាប់កាន់បានហើយដៃខ្លះវាបាក់វាពុកវាផុយទៅយើងមានម៉ាស៊ីន Thought Scan ដើម្បីបញ្ចូលទិន្នន័យហ្នឹងទៅកាន់ដែង ឯកសារបោះសរាំទីទួលស្លែងអញ្ចឹងទេរឿងដែលសំខាន់គឺថាយើងមានកម្មវិធីបណ្ដុះបណ្ដាលមន្ត្រីជំនាញឲ្យបានច្រើនដើម្បីជាការផ្សព្វផ្សាយផងដើម្បីរក្សាទុកឲ្យជាប់មាំនៅឯកសារដែលមានដើម្បី
ចាប់តាំងពីក្រោយថ្ងៃរំដោះ7មករាឆ្នាំ1954រដ្ឋាភិបាលកម្ពុជាបានប្រម៉ាយប្រមូលឯកសារប្រមាណជាង400000ទំព័រពីបរិវេណគុកទួលស្លែងដែលភាគច្រើនគឺជាចម្លើយសារភាពរបស់ជនរងគ្រោះជីវប្រវត្តិរូបសក់ហេតុរបស់ជនរងគ្រោះរូបថតរបស់អ្នកទោសហ្វីលរូបថតទស្សនាវដ្តីទុំបដិវត្តនិងសៀវភៅកំណត់ហេតុប្រចាំថ្ងៃរបស់ពួកខ្មែរក្រហមជាដើមឯកសារទាំងជាង400000ទំព័រនោះត្រូវបានគេចាត់ទុកថាគឺជាឯកសារដើម ដែលប្រើប្រាស់សម្រាប់ដាក់បន្ទុកទៅលើអតីតមេដឹកនាំខ្មែរក្រហមដែលត្រូវបានកាត់ទោសម្តងរួចមកហើយដោយតុលាការប្រជាជនបដិវត្តន៍នៅខែសីហាឆ្នាំ1969ហើយក៏បានខ្លះជាភស្តុតាងដ៏រឹងមាំបន្ថែមទៀតនៃតុលាការខ្មែរក្រហមដែលកំពុងតែកាត់ទោសអតីតមេដឹកនាំខ្មែរក្រហមលោកនួនជានិងខៀវសំផនរួមទាំងកាំងកៅអ៊ីវហៅដោយអតីតប្រធានគុកទួលស្លែង ឯកសារដូចបងដែលប្អូនបានយកមកបង្ហាញបងអញ្ចឹងគឺវាទាំងអស់ហ្នឹងគឺមួយប្រអប់ហ្នឹងយើងអាចកំណត់ថាវាចូលប្រហែលជា3ទៅ4រយទំព័រអញ្ចឹងហើយយើងអាចយើងត្រូវស្វែងរកដំណាដែលពួកគាត់ហ្នឹងបានធ្វើការបរិយាយពីសកម្មភាពអាចនិយាយថាប្រវត្តិសកម្មភាពរបស់គាត់ថាប្រវត្តិសកម្មភាពរបស់គាត់មកតាំងពីគាត់តូចរហូតដល់ចប់អញ្ចឹងហើយពេលខ្លះនៅពេលដែលឯកសារហ្នឹងមិនបានបរិយាយចង់និយាយថាយើងមើលទៅវាអត់សូវយល់ទាមទារយ
mưa tràn tới dương dương đăng dương miền là rầm tha chậm lại sao là phía bắc cục bộ quạt phía tràn cứ trời không ai bằng họ cờ hò mất bằng không ai chăng ai vì thời dương là nực khơi từ đó là ca chữ chậm bắc cục quạt đại cục quạt rong từ run cam chẳng hay bàn nhom chưa tha đại sa từ cục quạt mình chẳng rong từ run cam bàn chỉ cục quạt chloi từ tam mà quay đại không ai hòm chẳng bàn lâu dài pe pi chấm to từ mốc phía ra cây rập bọ phía run nâng cầm càng nghĩa rập bọ luôn cứ thôi chẳng na rập chạm bên châu ai cả sát tiền ở nú từ nong propon computer đâm bay ra sa tốc bàn du nâng xâm rap ca sắc sa sao chiếu đại kỳ ác tiên dục bàn pi propon computer bàn thay nội nick sạc nhất rập bọ chốn rồng cua cầu miên ở các nước nong ca sắc sa sao chiếu rứa phai nhọc át tắt nhăn rập bọ sạc nhất rập bọ luôn đại thua bờ rốt từ nơi cáp nước nong mình tì không khen cúc tu sải nick phong đại cứ dương triêm cứ phi trán cứ ai cả sa tiền ở rập bọ dương đại miên bầm bay bập bẹt cứ จำลายสารเพียบประวัติรูปจนรงครัวนั่งประวัติรูปขมายกับหอมไอกระซารูปทอดไอกระซารูปทอดนั่นคือพิจารณ์ยิงสันดาลกันเลยรูปทอดจนรงครัวพัวท่ารูปทอดกราวสมัยจันบัวนี่ยิงอตอนสันติธรรมฉบับเต้ไปรองจามกาติใจขณีบันไดเตี้ยดำใบท่าแต่ยังกลัวมันโจจังยิ่งถ้าตาไอ้กษัตริย์นั้นมีสระสำคัญขนมกาบิโจในขนมนังดาริเตเพราะฉะนั้นเบอร์สำคัญยืนนังบิโจเวียนเมียนอธิยอจราประเดี๋ยวมันตอนดังท่าประมาณยางที่ประเทศเอาไว้แต่ยังดังตีมุ้ยคือยังไอ้บานากัดบันทอยแต่เลิกเพียบคอยขาดบอกไอ้กษัตริย์ได้ซาไอ้ได้ซาท่ายังมันจำบัดปักปัวตัวเตี้ยเต้มันตัวปีกมรงบอยูนิสโกในจอบนั่งเต้ที่ยังเตียงบกกระลับเตียงเนสไรเชียวจำบัดปักปัวไอซาเต้เลิกเลยท่าเมียนกันในพิเศษเตะตรงเตลเลอถนัดดักนอมก็ได้กอดจองเคยยี่ริกอพิเยวกันโยนาทมทมในกอดจองเมาตัวสนามตัวนั่งบันเยี่ยมโยมาปักปัวตัวประจิตตุเต้คือเลยปักปัวเลยยังหายบานในท่าไอซาได้ยังกราวได้ยังบันโจตะโจคอมพิวเตอร์หายนั่งคือเกมเรียนประปวนได้แต่แบกเกอออนไลน์จะเตี้ยดำใบเมียนเพียงมีสรู้ขนมกาสไลโรปอมเมียนอุจจาระธาแบกเกอไวเปียหรือก็ชมัวแต่จนรงครัวน้ำเนี่ยอุจจาระธาขวดโบพนายังเบอร์ขวดโบพนาได้กวาดสลบชลอยจำลอยบกวนสารเพียบบกวนนั่งเตะตรงปีบกวนนะไปอ่านโหลดมาตั้งอ๋อยังบกวนนั่งเมียนอาจจะทานในตัวสไลน์อ๋อบะเมียนเวียบกวนจะลิงคณีเตยนั่งให้เกิดจีอัฐไปยาวจมพุกกำโรงบอกยืนสกอนิตตัว
សូមបញ្ជាក់ថាគុកទួលស្លែងគឺជាមន្ត្រីឃុំឃាំងដ៏ឃោរឃៅមួយដែលបានធ្វើទរណកម្មទៅលើអ្នកទោសប្រមាណជាជិត 2000 លោកលោកស្រីនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់របស់វិទ្យុបារាំងទាំងអស់ជាទីគោរពនិងជាទីមេត្រីការផ្សាយកម្មវិធីព័ត៌មានរយៈពេល 1 ម៉ោងរបស់វិទ្យុយើងនៅព្រឹកនេះបានឈានដល់ទីបញ្ចប់ហើយប៉ុន្តែចាប់ពីវេលាម៉ោង 8:30 នាទីព្រឹកនេះតទៅនាងខ្ញុំក៏នឹងវិលមកបន្តជម្រាបជូនកម្មវិធីព័ត៌មានខ្លីរយៈពេល 1 ម៉ោងម្ដងផងដែរសូមអរគុណសម្រាប់ភក្តីភាពនៃការតាមដានស្ដាប់តាំងពីចំណុចចាប់ផ្ដើមរហូតដល់